ពាណិជ្ជកម្មរវាងកម្ពុជាអាមេរិកនៅតែរក្សាបានកំណើនវិជ្ជមានក្នុងត្រីមាសទី1ឆ្នាំនេះពាណិជ្ជកម្មទ្វីបភាគីរវាងកម្ពុជានិងអាមេរិកសម្រេចបានទំហំទឹកប្រាក់ 1.6% ហុកសិបប្រាំបួនលានដុល្លារក្នុងត្រីមាសទី1ឆ្នាំនេះការឡើងម្ភៃពីរភាគរយបើទោះបីជាស្ថិតនៅក្នុងអំឡុងវិបត្តិកូវីដ-19នេះបើយោងតាមរបាយការណ៍ចុងក្រោយពីការិយាល័យជំរឿនសហរដ្ឋអាមេរិក របាយការណ៍បានដឹងទៀតថាការនាំចេញរបស់កម្ពុជាទៅកាន់ទីផ្សារអាមេរិកសម្រាប់បានទំហំទឹកប្រាក់ 1.7% ហុកសិបពីរលានដុល្លារអាមេរិកក្នុងត្រីមាសទី1ឆ្នាំ2021ការឡើងដល់6.8%បើប្រៀបធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនលោកផាត្រីមូភីឯកអគ្គរដ្ឋទូតអាមេរិកប្រចាំកម្ពុជាបានមានប្រសាសន៍ថាលំហូរនៃការវិនិយោគនិងពាណិជ្ជកម្មទ្វីបភាគីរវាងសហរដ្ឋអាមេរិកនិងព្រះរាជាណាចក្រកម្ពុជាកំពុងតែមានកំណើន លោកបានថ្លែងបន្តថាក្រុមហ៊ុនអាមេរិកមកបន្តរកស៊ីក្នុងមួយឆ្នាំដោយនាំមកនូវរបៀបធ្វើចំនួនប្រកបដោយក្រមសីលធម៌បទដ្ឋានបរិស្ថាននិងបទដ្ឋានការងារខ្ពស់ព្រមទាំងកម្មវិធីទទួលខុសត្រូវខ្ពស់របស់ក្រុមហ៊ុនចំពោះសង្គមដែលផ្សារភ្ជាប់ជាមួយនឹងសហគមន៍មូលដ្ឋាន ផលិតផលសំខាន់របស់កម្ពុជាដែលនាំចេញទៅសហរដ្ឋអាមេរិកភាគច្រើនជាសម្លៀកបំពាក់ស្បែកជើងនិងផលិតផលធ្វើដំណើរ ខណៈដែលផលិតផលនាំចូលសំខាន់គឺយានយន្តចំណីសត្វនិងគ្រឿងម៉ាស៊ីនជាដើម កាលពីឆ្នាំ 2020 ពាណិជ្ជកម្មទ្វីបភាគីរវាងប្រទេសទាំងពីរមានទំហំទឹកប្រាក់ជាង 7,000 លានដុល្លារក្នុងនោះ 6.5 លានដុល្លារគឺជាការនាំចេញរបស់កម្ពុជាទៅកាន់សហរដ្ឋអាមេរិក